ជំរាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅក្នុង podcast មិញនេះដែលខ្ញុំមានប្រធានបတ်មួយចង់លើកឡើងយកមកជជែកលេងជាមួយនឹងបងប្អូនហើយមួយទៀតបើសិនណាជាបងប្អូនចង់ឲ្យខ្ញុំលើកឡើងនៅប្រធានបတ်អីធ្វើពីអីបងប្អូនអាច comment នៅខាងក្រោម video របស់ខ្ញុំបានព្រោះពេលខ្លះខ្ញុំធ្វើធ្វើទៅមិនដឹងថាបងប្អូនចង់ស្ដាប់ពីអីទេអញ្ចឹងហើយធ្វើទៅតាមគំនិតខ្លួនឯងអញ្ចឹងអាចខុសទៅជាមួយនឹង ការចង់បានរបស់បងប្អូនអញ្ចឹងអាចខមមិនបាននៅពេលដែលបងប្អូនអឺចូលចិត្តអីចង់ឲ្យធ្វើពីប្រតិបត្តិអីអាចខមមិនបានឥឡូវយើងចូលមកក្នុងប្រតិបត្តិដែលខ្ញុំលើកឡើងមកនេះគឺអឺការចាត់ចែងលុយកាក់ចាត់ចែងលុយកាក់ដោយសារតែមនុស្សយើងរស់នៅរាល់ថ្ងៃគឺត្រូវការប្រោចប្រាសលុយជាមធ្យោបាយបើយើងអត់លុយគឺប្របាក់រស់មែនតែនអញ្ចឹងហើយលុយគឺជារឿងដែលយើងត្រូវយកមកនិយាយគ្នានឹងឯង ត вже... Release... ែថាយើងរកថ្ងៃយើងត្រូវចាយលុយអញ្ចឹងយើងកុំខ្លាចពីរឿងការដែលយើងត្រូវនិយាយពីរឿងលុយនឹងឯងជាទូទៅការចាយលុយគេអាចបែងចែកទៅជា2ចំណុចគឺការចាយលុយតាមបែបអាមេមាននិងការចាយលុយតាមបែបអ្នកក្រនៅពេលដែលយើងមានផ្នែកគុណិតចាយលុយតាមបែបអ្នកក្រគឺនឹងទាញឲ្យយើងក្រ បើចាយលុយតាមបែបអ្នកមាននិងទាញឲ្យយើងមានបើទៅបីជាប្រាក់ចំណូលដែលយើងទទួលបានហ្នឹងបណ្ណាក៏ដែរបើយើងនិយាយធៀបពីដំបងដៃដូចគ្នាអ្នកដែលមានផ្នត់គុណិតជាអ្នកមានហើយគាត់ចាយលុយដោយប្រុងប្រយ័ត្នបើទៅបីជាគាត់មានប្រាក់ចំណូលតិចប្រាក់ខែតិចជាងអ្នកដែលមានផ្នត់គុណិតជាអ្នកក្រហើយគាត់មានប្រាក់ក្រែប្រាក់ខែច្រើនចំណូលច្រើនក៏ប៉ិទ្ធមិន ប៉ុន្តែបើយើងមើលតើកាន់10ឆ្នាំតមកឬក៏5ឆ្នាំឬក៏5-10ឆ្នាំតមកប្រកាសណាស់ថាអ្នកដែលមានប្រាក់ខែតិចប៉ុន្តែគាត់មានភ្នត់កំណត់ជាអ្នកមានហ្នឹងគឺគាត់មានជីវភាពល្អគាត់មានជីវភាពទូទាច្នៃឲ្យអ្នកមានប្រាក់ខែច្រើនប៉ុន្តែភ្នត់កំណត់របស់គាត់មិនតន់ជាអ្នកមានអាហ្នឹងគឺគាត់អាចមានចំណូលច្រើនទៅវិញក៏ថាបានដែរដោយសារតអាងតប្រាក់ខែច្រើនអញ្ចឹងការចាយលុយរបស់គាត់ អតសកឹកគូទេចង់ពេញអីព្រុសព្រុសតិញអីព្រុសព្រុសខ្វះលុយតិចតួចគឺទឹកជ័យគេបន្ថែមទឹកជ័យធនយាគេបន្ថែមអាំងតាមានប្រាក់ខែច្រើនអាំងក៏មានចំនួនច្រើនសងគេក្រាន់ដាក់អញ្ចឹងទៅយូយូទៅគឺបំលច្រានទៅច្រានទៅច្រានទៅអាហ្នឹងគឺផ្នត់កំណត់មួយវាមិនទាន់តាកតើជាមួយនឹងចំនួនតាច់ឬក៏ចំនួនច្រានប្រមាណនេះហើយមួយវិញទៀតអ្នកដែលគាត់មានផ្នត់កំណត់ជាអ្នកមានមិនទុយបីជាគាត់មានប្រាក់ចំនួនតាច់ ហើយយើងធៀបពីដំបងដូចគ្នាគាត់មានតិច្ក៏ប៉ັດមែនប៉ុន្តែការចាត់ចែងលុយកាក់របស់គាត់នឹងគឺគាត់មានភាពវៃឆ្លាតក្នុងការចាយលុយគាត់ចង់បានរបស់អីមួយគឺគាត់មិនទាន់យកលុយទៅតិចភ្លាមនោះទេវាតទៅគាត់ខំប្រឹងយកឲ្យលុយដោយគាត់មានតិចតួចឬក៏គាត់អាចហ៊ានទៅខ្ចីគេដែរប៉ុន្តែគាត់យកទៅធ្វើឲ្យមួយទៀតដើម្បីកសាងប្រាក់ចំណូលរបស់បានច្រើនតែគេហៅថាជា cash flow ក្នុង គឺគាត់ធ្វើយ៉ាងណាក៏សាងប្រាក់ចំណូលឲ្យបានច្រើនហើយទើបគាត់ហ៊ានតេងរបស់ដែលគាត់ចង់បានដែលគាត់ស្រឡាញ់នឹងហើយគាត់ធ្វើបែបហ្នឹងបើទៅបីជាគាត់តេងរបស់នឹងហើយក៏គាត់អត់ភ័យដែរព្រោះគាត់មានប្រភពប្រាក់ចំណូលមកច្រើនហើយគាត់កសាងប្រភពប្រាក់ចំណូលច្រើនអញ្ចឹងអត់សូវភ័យអត់សូវខ្វល់ប៉ុន្មានទេដែលគេនិយាយម្យ៉ាងទៀតថាមានសេរីភាពផ្នែកហរញ្ញវត្ថុសេរីភាពផ្នែកហរញ្ញវត្ថុហ្នឹងក៏ន័យថាគាត់ចាយដោយមិនចាំបាច់ខ្វល់ខ្វាយ ថាស្អែកបានអីខែក្រោយបានអីកូនបានអីទិញទឹកដោះគោឲ្យកូនបានអីបង់ថ្លៃឆ្ល lãi កូនដល់មិនចាំបាច់ភ័យព្រួយពីរឿងបញ្ហាហ្នឹងទេគាត់ឈប់មួយខែពីរខែពីការងារក៏គាត់មិនភ័យព្រួយពីរឿងថានឹងអត់លុយចាយដែរដូចសារតែគាត់មានប្រភពនៃប្រាក់ចំណូលច្រើនចាំហត់លុយឲ្យគាត់អញ្ចឹងដូចសារតែផ្នែកគណិតដូចសារតែគុណិតបានដឹកនាំឲ្យគាត់ធ្វើបែបហ្នឹងហើយក៏សាងអានោះបានច្រើន អ alé យើងមិននិយាយពីអ្នកដែលមានផ្នែកគំនិតជាអ្នកក្របើទោះបីជាគាត់មានប្រភពឬក៏យើងនិយាយថាប្រាក់ខែគាត់ច្រើនប៉ុន្តែនៅពេលដែលគាត់ឃើញរបស់អីមួយដែលជារបស់ធ្វើឲ្យគាត់រំភើបចិត្តតែកចិត្តគាត់គឺគាត់អត់គិតអីច្រើនទេគាត់ចាប់បានយកលុយហ្នឹងទៅចាយព្រុសព្រុសទៅតែងភ្លាមភ្លាមតែម្ដងជាຕົວយ៉ាងដូចជាទូររស័ព្ទទូររស័ព្ទក្រុមហ៊ុនផលិតក៏ច្រើន ទំនើបទំនើបកាន់តែច្រើនហើយមួយឆ្នាំមួយឆ្នាំដេញសេរីគ្នាມັນដឹងថាចេញប្រមាណម៉ូតប្រមាណម៉ាក់ទេច្រើនណាស់ហើយតម្លៃថ្លៃថ្លៃក៏មានតម្លៃ mid range ខ្លះដែរតម្លៃ medium ខ្លះដែរហើយក៏តម្លៃកប់ពពកខ្លះដែរអញ្ចឹងអាចតែប្រាក់ខែជ្រើនដែរអញ្ចឹងបាញ់កឹតទេចង់បានតិចចង់បានតិចឡានដូចគ្នាម៉ូតូដូចគ្នាសេរីទំនើបសេរីថ្មីឃើញល្អល្អ អត់ខ្វល់អីច្រើនគឺដាក់លុយពេញយោតែម្ដងអានឹងវាគឺជាបញ្ហាខ្លះប្រាក់ខែច្រើនអញ្ចឹងបងក៏គេមុនខ្លះហើយខែបន្តបន្តទៀតគឺបងរំលោះតែម្ដងអញ្ចឹងប្រាក់ខែគាត់គឺចាប់បានបញ្ជូនតនឹងទាំងអស់យើងឃើញពាក្យខុសគ្នាគាត់មានប្រាក់ខែច្រើនណែខ្លះមិនតែគំនិតនៃការចាយលុយរបស់គាត់ហ្នឹងគឺគាត់ចាយតែមិនមិនមិនគិតថាយកលុយហ្នឹងទៅបកកើតអីផ្សេងទៀតទេវាខុសគ្នាអំពី អ្នកដែលគាត់មានផ្នែកគំនិតជាអ្នកមានមុននឹងគាត់ចាយលុយគាត់ត្រូវកាត់គូថាលុយប៉ណ្ណងចាយគឺបើចាយទៅគឺអស់ហើយអត់មានបានអីមកវិញអីអញ្ចឹងគាត់ទៅរកវិធីណាឬក៏ចាយយ៉ាងម៉េចឲ្យចាយលុយនឹងទៅហើយវាខ្លៃទៅជាម៉ាស៊ីនមួយទៀតដើម្បីប៉ះលុយឲ្យគាត់ដាក់លុយទៅហើយបានលុយនឹងត្រឡប់មកវិញ ไอ้นเปอะหลุยกาดกูนกาดจาวเวาะ꿘นึง꿘ยออากูนจาวนึงตดักมา꿘ลายนตีตបានหลุยมาตีตตดักมา꿘ลายนตีตបានหลุยมาตีตระโหทធ្វើไอ꿘꿘สร้างหลุยบ้าน꿘รานบ้านจรานប្រភពយូយูទៅ꿘អាចជូនិវត្តបានដោយ꿘មិនចាំបាច់ធ្វើការក៏នៅតែหลุยមានដែរព្រោះ꿘ធ្វើអារបៀបហ្នឹង꿘ធ្វើតាមវិធីហ្នឹង꿘ដដដ how ថាជា cashflow របស់꿘នឹង ឯណុបិតើគាត់បានលុយមួយច្រើនហើយគាត់ចង់តែញឲ្យរបស់ទំនើបប្រមាណក៏គាត់ខ្វល់ដែរព្រោះលុយរបស់គាត់គឺមានប្រភពមកច្រើនហើយដូច្នេះហើយយើងយើងអាចសង្កេតឃើញថាផ្នែកគុណិតក៏ដូចជាការចាយលុយហ្នឹងគឺសំខាន់មែនតើដែលធ្វើឲ្យយើងអាចមានបានដោយសារតែការចាយហ្នឹងឯងអឺយើងត្រូវចេះទប់អារម្មណ៍ទប់អារម្មណ៍របស់ដែលយើងចង់បានចង់ហ្នឹងឯងរបស់ទំនើប ចង់ហើយរបោះថ្មីរបោះស្អាតគឺចង់ហើយពេលបានមកអារម្មណ៍រំភើបរីករាយប៉ុន្តែរបោះអស់ហ្នឹងនៅពេលដែលបានមកក្នុងដៃរបស់យើងតម្លៃវាធ្លាក់ស្ទើរតែបែកកដាលទៅហើយធ្លាក់ស្ទើរតែបែកកដាលហើយនៅពេលដែលប្រប្រាស់យូរទៅក៏ដូចជាធម្មតាអត់មានអារម្មណ៍រីករាយជាមួយវារំភើបជាមួយវាទៅគ្រឿងរបស់មួយថ្មីទៀតអារបស់មួយដែលល្អជាងនឹងទៀតហើយក៏ចាប់រាំដេញវាទៀតចាប់រាំពេញទៀតអញ្ចឹងគឺវាធ្វើឲ្យយើងចាយលុយ ដែលយើងមាននឹងទៅអស់អស់ចាយលុយទៅអស់អស់ខុសផ្លែកអំពីអ្នកដែលគាត់មានភ្នត់គុណិតជាងអ្នកមានគាត់យកទៅដាក់ធ្វើអីមួយសិននិយាយចឹងថាអារបស់ដែលល្អល្អនេះគាត់ចង់បានតែអត់សមរិយនិយមគាត់ចង់ចង់ដូចតែគ្នាហ្នឹងឯងមិនតែគាត់អត់ហ៊ានចាយគាត់យកទៅដាក់នៅកន្លែងណាមួយសិនដើម្បីឲ្យកាត់កូនកាត់ចៅទៅដាក់កន្លែងមួយទៀតដើម្បីឲ្យកាត់កូនកាត់ចៅបានកូនបានចៅមកទៅដាក់មួយទៀតបានកូនបានចៅមកកាន់ទៅច្រើន គាត់រដ្ឋតែងាយស្រួលក្នុងការប្រមូលលុយអស់ហ្នឹងមកប្រើប្រាស់ដោយមិនភ័យមិនព្រួយអញ្ចឹងនេះគឺជាអត្ថប្រយោជន៍នៃការចេះចាត់ចែងលុយកាក់នៃការចាយលុយកាក់ហើយសង្ឃឹមថាវីដេអូមួយនេះនឹងខ្ល้ายជួយជំនឹតតិចតួចសម្រាប់បងប្អូនទាំងអស់គ្នាយកទៅប្រើប្រាស់យកទៅអនុវត្តទាំងអស់គ្នាហើយឆ្នាំថ្មីហេងហេងរកស៊ីមានបានទាំងអស់គ្នាសូមអភ័យទោសបើសិនណាជំមានកំហុសក៏ឆ្កួតកាត់ឡើងដោយអចេតនាណាមួយ បងប្អូនមានសំណួរមានគំនិតបន្ថែមទៀតក៏អាចខមមិននៅខាងក្រោមឬក៏សំណុំប្អូនចង់ឲ្យធ្វើប្រធានបាត២អីក ्वा អាចខមមិននៅខាងក្រោមបានដែរហើយ complext បងប្អូននែមិនទាន់ subscribe ចុច subscribe ក៏ជួយដាក់សញ្ញាកណ្ដឹងដើម្បីនឹងទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា